មីក្រូហិរញ្ញវត្ថុ AMK សម្រាប់លក់ភាគហ៊ុន 80% ទៅវិនិយោគិនចិនដើម្បីបន្តប្រកួតប្រជែងនៅក្នុងទីផ្សារឥណទាននៅកម្ពុជាធនាគារ SCSB របស់ចិនបានប្រកាសចូលប្រឡូកនៅក្នុងទីផ្សារកម្ពុជាបន្ទាប់ពីបានទិញយកភាគហ៊ុនរបស់គ្រឹះស្ថានមីក្រូហិរញ្ញវត្ថុ AMK ដល់ទៅ 80% ដើម្បីពង្រីកសាខាអាជីវកម្មហិរញ្ញវត្ថុនៅទីនេះនៅក្នុងសន្និសីទសព្ទមានមួយនៅដើមសប្តាហ៍នេះលោកចនយងសមាជិកក្រុមប្រឹក្សាភិបាលនិងជាអនុប្រធានប្រតិបត្តិធនាគារ SCSB បានឲ្យដឹងថា SCSB បានកំណត់មុខសញ្ញាផ្ដល់ឥណទានទៅដល់សហគ្រាសខ្នាតតូចនិងមធ្យមដែលកំពុងតែមានសន្ទុះងើបឡើងនៅក្នុងប្រទេសកម្ពុជាដើម្បីជួយផ្ដល់ប្រយោជន៍ដល់ប្រជាពលរដ្ឋកម្ពុជានិងកំណើនសេដ្ឋកិច្ចលោកគៀបបរាននាយកប្រតិបត្តិនៃគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុ AMK បានមានប្រសាសន៍ថាក្នុងរយៈពេល15ឆ្នាំចុងក្រោយនេះ AMK ទទួលបានការគាំទ្រតាមរយៈការផ្ដល់សេវាកម្មហិរញ្ញវត្ថុដល់អតិថិជននៅតាមតំបន់ជនបទដាច់ស្រយាលត្រទះស្នេហ៍ជនជាទីមេត្រីព័ត៌មានសេដ្ឋកិច្ចដែលនាងខ្ញុំបានជម្រាបជូនអំបញ្ញមីនេះចាប់តែប៉ុណ្ណេះជាបន្តសូមលោកអ្នកតាមដានទស្សនាព័ត៌មានផ្សេងៗ